ទស្សនវិជ្ជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងថ្ងៃនេះគឺក្រុម Leicester City ឡើងទៅប៉ះក្រុមតៅឃ្យូ Chelsea ក្នុងការប្រកួតពីរង្វាន់ហ្វាខាប់នៅវគ្គផ្ដាច់ព្រាត់បន្ទាប់ពីក្រុម Leicester City បានយកឈ្នះក្រុម Southampton នៅវគ្គ 4 ក្រុមបាល់ទាត់កញ្ជ្រោងខៀវ Leicester City បានកក់កៅអីឡើងទៅការប្រកួតវគ្គផ្ដាច់ព្រាត់ដែលត្រូវប៉ះក្រុមតៅឃ្យូ Chelsea ប្រជែងយកពានហ្វាខាប់ បន្ទាប់ពីបានទម្លាក់ក្រុម Southampton ចេញពីពានលំដាប់ទី 2 របស់អង់គ្លេសនេះ ក្នុងលទ្ធផល 1-0 ពីការប្រកួតវគ្គ4ក្រុមចុងក្រោយនៅរាត្រីថ្ងៃអាទិត្យទី18ខែមេសាឆ្នាំ2026ក្លាកកខ្សែប្រយុទ្ធកាលីឈីអ៊ីនហាលីឈូជាអ្នករបានក្របបាល់ជ័យជំនះនៅនាទី53តែមីក្រូប៉ុណ្ណោះនៅកីឡដ្ឋានវេមលីដើម្បីបញ្ជូនក្រុមឡេស្ទើស៊ីធីឡើងទៅកាន់វគ្គផ្ដាច់ព្រាត់ជាលើកដំបូងគិតចាប់តាំងពីឆ្នាំ1969ដែលស្ថិតក្រោមការបង្វឹករបស់លោកប្រេដិនរ៉ូជើ ក្នុងការប្រកួតនោះដែរក៏មានក្រុមអ្នកគាំទ្រចូលរួមទស្សនាផ្ទាល់ក្នុងទីលានប្រមាណ4000នាក់ដែលជាការធ្វើតេស្តសាកល្បងក្នុងការអនុញ្ញាតឲ្យមានអ្នកគាំទ្រទស្សនាការប្រកួតក្នុងកីឡដ្ឋានវិញត្បិតក្រុមកញ្ជ្រោងខៀវក៏ធ្លាប់ឡើងដល់វគ្គ4ក្រុមចុងក្រោយម្ដងកាលពីឆ្នាំ1987តែមិនឈ្នះពានជាម្ចាស់ពានលីកទី3របស់អង់គ្លេសលីកខាប់កាលពីឆ្នាំ2000ក្រោយពេលទទួលបានការឈ្នះពានព្រីមលីកជាប្រវត្តិសាស្ត្ររបស់ក្ល
Manchester City មួយទៅនឹងសូន្យនិងត្រូវជួបក្រុម Leicester City នឹងបន្តធ្វើនៅកីឡដ្ឋាន Wembley ដដែលនឹងត្រូវធ្វើការប្រកួតនៅថ្ងៃទី 15 ខែឧសភាឆ្នាំ 2021